សួស្តីមិត្តជាងទូរស័ព្ទអស់គ្នាថ្ងៃនេះខ្ញុំមានផលិតផលល្អមួយប្រភេទធូរកៅយូវីប្រភេទពួកនេះកក់លឿនជាងអាសេរីមុនទៀតវាកក់ខ្លាំងអញ្ចឹងមុខងារវាគឺយើងអាចធ្វើអន់ច្រើនច្រើនណាដូចជាបិទលើកបផ្សាបិទលើប្រភេទពួកទូបាក់ទូអីគឺយើងអាចបិទបានដូចគ្នាដែរហើយចំពោះបិទលើបាត់អ៊ីសេប្រភេទពួកកៅនេះវាអត់ល្អដូចប្រភេទពួកកៅយូវីបិទបាត់អ៊ីសេហ្មងទេចឹងកៅបិទ UV បិទបាត់អ៊ីសេមានប្រភេទផ្សេងមួយទៀតអាហ្នឹងខ្ញុំនឹងនាំចូលមកជើងក្រោយទៀតប្រភេទពួកកៅបិទលើបាត់អ៊ីសេមកហើយកក់លឿនដូចគ្នាទេត្រង់ថាការកក់វាខុសគ្នាពីហ្នឹងគឺប្រភេទពួកនេះវាកក់ខ្លាំងជាងណាតែថ្មីនេះកក់ខ្លាំងជាងបើថាយើងអាចតលើបតបាក់តឲ្យបានហើយគុណភាពវាគឺខ្ញុំតេស្តគឺវាល្អតេស្តមុននឹងចូលវីដេអូហ្នឹងគឺល្អមែនតើគឺល្អមែនតើគឺទី1ទឹកវារាវរាវថ្លាល្អហើយការកក់វាគឺលឿនទៀតគឺចំណាយពេលប្រហែលជា3វិនាទីឬ3ប្រហែល3វិនាទីគឺកក់មកអញ្ចឹងយើងអាចនិយាយវាបានឃើញរឹងមែនតើអត់ចាញ់ទេហើយជាមួយប្រភេទអំពូល UV គឺយើងអាចប្រើបានគ្រប់ប្រភេទអំពូល UV មិនថាប្រភេទអំពូល UV សេរីចាស់ឬមួយក៏សេរីថ្មីដែរគឺយើងប្រើបានទាំងអស់អីអានេះខ្ញុំណែនាំដែរនៅក្នុងវីដេអូនោះដែរម្ដងគឺអានេះគឺប្រភេទពួកកង្ហារ UV Twin 1ពួកស្រីថ្មីតែមុតថ្មីតែទឹកនាំចូលមកដែរហើយនៅក្នុងស្តុកក៏អត់ស្ូវមានច្រើនដែរព្រោះដូចជាអស់ស្តុកចូលមកជាងនេះគឺអស់ប្រសពខ្លះតិចតួចហើយមុខងារវាមាន2ទី1ជាចង្ហោកង្ហារវាដូចជាមានច្រើនលេខដែរគឺកម្លាំងខ្លាំងតែប៉ៅហើយទៅចោលខ្លាំងហើយមុខងារមួយទៀតគឺប្រភេទ UV ដូចខ្ញុំប្រើមិញហ្នឹងគឺប្រភេទ UV អញ្ចឹងសម្រាប់មិនជិះជាងដែលត្រូវការគឺអាចតកតងខាងខ្ញុំបានគឺផលិតផលទាំងអស់គឺនាំចូលផ្ទាល់ពីខ្លួនឯងផ្ទាល់ហ្មងគឺតម្លៃទៅល្អដូចគ្នាបាទអូខេ